អគ្គីភ័យឆាបឆេះសណ្ឋាគារលំដាប់ផ្កាយ5នៅឈៀងម៉ៃប្រទេសថៃ។ អគ្គីភ័យបានឆាបឆេះសណ្ឋាគារដ៏ល្បីមួយកន្លែងនៅក្នុងខេត្តឈៀងម៉ៃកាលពីទៀបភ្លឺថ្ងៃពុធទី23ខែមេសានេះ ខណៈក្រុមអ្នកពលុតអគ្គីភ័យនិងក្រុមជួយសង្គ្រោះបានព្យាយាមស្វះស្វែងដើម្បីទប់ស្កាត់ការឆេះរាលដាលកាន់តែខ្លាំង ប៉ុន្តែមកដល់ពេលនេះមិនទាន់មានរបាយការណ៍ពីអ្នករងរបួសឬស្លាប់នោះទេ។ នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន The Nation នាថ្ងៃពុធទី23ខែមេសាឆ្នាំ2025។ សណ្ឋាគារខាងលើមានឈ្មោះថាតារាទេវីបានឆាបឆេះកាលពីវេលាម៉ោង1:50នាទីទៀបភ្លឺថ្ងៃទី23នេះ ដោយស្ថិតនៅសង្កាត់ថាសាលាស្រុកមឿងខេត្តឈៀងម៉ៃប្រទេសថៃ។ បើតាមសេចក្តីរាយការណ៍បឋមពីមន្ត្រីនៅកន្លែងកើតហេតុបានបញ្ជាក់ថា អគ្គីភ័យបានឆាបឆេះផ្នែកខាងក្នុងនៃសណ្ឋាគារ ខណៈមូលហេតុពិតប្រាកដនៃអគ្គីភ័យខាងលើនេះមិនទាន់អាចបញ្ជាក់បាននៅឡើយទេ។ ជុំវិញបញ្ហានេះ ក្រុមអ្នកពលរដ្ឋអគ្គីភ័យកំពុងព្យាយាមទប់ស្កាត់ដើម្បីកុំឲ្យឆេះរាលដាលទៅផ្នែកផ្សេងទៀតនៃសណ្ឋាគារ។ បើតាមរបាយការណ៍បឋមមិនមានអ្នករងរបួសឬស្លាប់នៅក្នុងហេតុការណ៍នោះទេ។ យ៉ាងណាមិញអាជ្ញាធរនឹងបន្តការស៊ើបអង្កេតរកមូលហេតុនៃការឆាបឆេះនេះបន្ថែមទៀត។ ត្រយងនាំសារពិតគ្រប់ទីកន្លែង។